ចិនជួយឲ្យម៉ាឡេស៊ីឆ្លោះទៅរកភាពអိုက်ក្រិចនឹងអាចប្រគួតប្រជែងផ្នែកអភិវឌ្ឍបច្ចេកវិទ្យាជាមួយនឹងប្រទេសដទៃ។នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអាប់រ៉ាហ៊ីមបានមានប្រសាសន៍ថាកិច្ចសហប្រតិបត្តិការជាមួយចិនបានជួយឲ្យម៉ាឡេស៊ីឆ្លោះទៅរកភាពអိုက်ក្រិចនិងបោះជំហានចូលនៅក្នុងការប្រកួតប្រជែងផ្នែកបច្ចេកវិទ្យា។ តាមប្រពភពិសារព័ត៌មានស៊ីនហួរបានអះអាងថានាយករដ្ឋមន្ត្រីលោកអាន់វ៉ាបានលើកឡើងយ៉ាងដូចនេះអំឡងប័ណ្ណថ្លែងសន្ត្រកថានៅក្នុងពិធីបិទជំនួបកម្ពុជាវិជា ICT 2023កាលពីថ្ងៃទីថ្ងៃពុទ្ធកន្លងទៅនៅក្នុងប័ណ្ណថ្លែងសន្ត្រកថានោះលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថា deselect តែការផ្លាស់ប្តូរគំរូដំងនៃបណ្ដាញ 5G ម៉ាឡេស៊ីបានបើកផ្លូវឲ្យក្រុមហ៊ុន Huawei របស់ចិនចូលរួមចំណាយការតែចរឡើងនៅក្នុងប្រទេសរបស់ខ្លួនបន្ថែមលើពីនេះលោកអាន់វ៉ាបានគូសបញ្ជាក់ថា កិច្ចប្រតិបត្តិការបច្ចេកវិទ្យានិងបំពេញចល័តខ្វះខាតរបស់ពលរដ្ឋក្នុងទីក្រុងនិងទីជនបទក៏ដូចជាការគ្រប់គ្រងប្រទេសចំពោះទៅសម្រាប់ឲ្យបានលើផែនការមេឆ្នាំ2030ដើម្បីជាការអភិវឌ្ឍប្រកបដោយជីរភាពផងដែរ។ពាក់ព័ន្ធទៅនឹងរឿងទាំងនេះដែរលោកលីនបាហ្វេងប្រធានប្រតិបត្តិរបស់ក្រមហ៊ុនយ៉ាហូវីនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបានលើកឡើងថាក្រមហ៊ុនរបស់ខ្លួននឹងគ្រប់គ្រងដល់ដៃគូដែលមានទំនុកចិត្តដើម្បីកសាងប្រទេសម៉ាឡេស៊ីឲ្យក្លាយជាប្រទេសបៃតងនិងពពុះទៅដោយភាពឆ្នៃប្រឌិតឌីជីថល។ លោកពនិតទៀតលោកបាននិយាយថានៅក្នុងនាមជាថ្នាក់ដឹកនាំ ICT សកលក្រុមហ៊ុន Huawei នឹងពង្រឹងសមត្ថភាពបច្ចេកទេសស្វែងរកដំណោះស្រាយឧស្សាហកម្មនិងប្រព័ន្ធ Ecosystem ដើម្បីជំរុញបណ្ដាញ 5G ប្រព័ន្ធ AI ធម្មពលបច្ចេកវិទ្យានិងវិស័យផ្សេងផ្សេងទៀតយើងនឹងរួមចំណាយជួយសង្គមរបស់ Malaysia ឲ្យការប្រោរប្រាសបុគ្គលដែលមានទីកន្លែងនានានៅក្នុងប្រទេសនេះ សពរំលឹកថាជំនូបកំពពុម្ពបច្ចេកវិទ្យា ICT ឆ្នាំ2023បានធ្វើឡើងនៅថ្ងៃទី26និងថ្ងៃទី27ខែកញ្ញាឆ្នាំ2023ក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីហើយនៅក្នុងនោះមានក្រុមហ៊ុនជំនាញនៅក្នុងវិស័យនេះក៏ដូចជាថ្នាក់ដឹកនាំសក្ត្រេសនិងដៃគូអេកូឡូស៊ីជាង300អង្គភាពបានចូលរួមផងដែរ